នៅព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2020គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានបើកកិច្ចប្រជុំក្រមប្រតិភពដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជា។អង្គប្រជុំបានលើកយករបៀបវារៈចំនួន3មកធ្វើការពិភាក្សានិងអនុម័តដូចរំលាន 1. ការពិនិត្យសំណើសុំអនុម័តសិក្តីព្រាងច្បាប់ស្តីទី 2. ការគ្រប់គ្រងការប្រើប្រាស់និងការຈັດចាយលើទ្រព្យសម្បត្តិរដ្ឋ 2. ការពិនិត្យសំណើសុំអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការគ្រប់គ្រងលបាញ់ពាណិជ្ជកម្ម3ការពិនិត្យសំណើសុំអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយោព្រមលើសន្ធិសញ្ញាស្ដីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រ მო ទ័នរវាងប្រទេសរាជានិយមចក្រកម្ពុជានិងសាធារណរដ្ឋកូរ៉េគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានអនុម័តប្រកបសេចក្តីព្រាងច្បាប់ស្ដីពី ការគ្រប់គ្រងការប្រែប្រាស់និងការចាត់ចែងលឺត្រួតសម្បត្តិរដ្ឋនឹងគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនិកានិងសាវនកម្មនៃរដ្ឋសភាពិនិត្យសិក្សាហើយធ្វើរបាយការណ៍ជូនគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាវិញប្រកគោសេចក្តីព្រៀងច្បាស់ស្ដីពីស្ដីពីការគ្រប់គ្រងលបែងពាណិជ្ជកម្មដោយគណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនិកានិងសាវនកម្មនៃរដ្ឋសភា ពីណត្តិវិភាសាដោយសហការជាមួយគណៈកម្មការមហាផ្ទៃកាពីជាតិនិងមុខងារសាធារណៈនៃរដ្ឋសភាហើយធ្វើរបាយការណ៍ជូនគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាវិញចំណាយសិក្ដីព្រៀងច្បាប់ស្ដីពីការអនុម័តយោព្រមលើសន្ធិសញ្ញាស្ដីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រមតន្តរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋកូរ៉េបានប្រក ོས་ ជូនដោយគណៈកម្មការនេតិកម្មនិងយុតិធធននៃរដ្ឋសភា ពីនិតសិក្សាដោយសហគមន៍ជាមួយគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិគស្សនការនិងព័ត៌មាននៃរដ្ឋសភាហើយធ្វើរបាយការណ៍ជូនគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាវិញ